សូមសាធុការជ្រះថ្លាសូមអនុមោទនាអនុមោទនាសូមបានចំណែកបុណ្យកុសលគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាផងបដិសញ្ចប់ញាតិញោមណាជាបឋមសូមក្រាបថ្វាយបង្គំជុំបីនិវត្រីរតសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គក្រាបថ្វាយបង្គំព្រះម្ចាស់គ្រូឧត្តមរតនៈណាសាចាជុំវាសនាព្រះម្ចាស់គ្រូណែម្ចាស់កម្មវិធីបុណ្យសូមចម្រើនពរញាតិញោមសាធុសប្បុរសប្រុសស្រីប៉ុណ្ណាហើយទាំងអស់គ្នាបើតែមានព្រះវត្តមាននៅទីនេះនៅសាលមហោស្រពចេឡាអញ្ចឹងណាព្រះអង្គគ្រូវ័នមុនក៏បានណាណាការសម្ដែងពធទេសនាហ្នឹងគឺ10នាទីហើយខ្ញុំប្រកាសអាត្មាភាពហ្នឹងក៏10នាទីដែរចឹងយោលើសពី10នាទីអត់បានទេណាគឺប៉ុណ្ណឹងប៉ុន្តែញាតិញោមពុទ្ធបរិស័ទប៉ុណ្ណាថ្ងៃនេះបានជួបណាព្រះអង្គម្ចាស់គ្រូធម្មកថាណាល្បីល្បីប៉ុណ្ណាប្រចាំបរិជាចក្រកម្ពុជាយើងណានៅក្នុងកម្មវិធីបុណ្យណាណាគេហៅថាប្រសិនព្រះអង្គណាណាមាសលាយព្រះអង្គស្គាល់លាយមាសប៉ុណ្ណាព្រះសាមេត្រីបើចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសាបរសង្ឃធម្មរសោពធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងព្រះសម្មាសម្ពុទ្ធថាគ្មានអ្វីអ្វីបរោះជាងបធរឯងញាតិញោមគាត់បធរយើងហ្នឹងបរោះជុចិត្តដិតអារម្មណ៍ធ្វើឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងកើនឡើងនៅបញ្ញាមិនមិននេះញាតិញោមស្ដាប់ណាដោយបៃតិសោមនស្សរីករាយដោយក្នុងពធយល់អំពីដំណើរនៃជីវិតផ្សេងផ្សេងដំណើរនៃរឿងរ៉ាវក្នុងណាព្រះពុទ្ធសាសនាតកតងនៅក្នុងព្រះសហមេត្រីឬក៏ព្រះណាសម្មាសម្ពុទ្ធនៃយើងប៉ុណ្ណាញាតិញោមជ្រាបច្បាស់ព្រោះដំណើររឿងរ៉ាវទាំងអស់នេះចឹងញាតិញោមមានការពិចារណាដើម្បីជាកុសលបើចឹងញាតិញោមស្ដាប់ពធហ្នឹងគឺបានអានិសង្សណាច្រើនគឺផ្នែកនៅបញ្ញាប៉ុណ្ណាគឺញាតិញោមបានយល់ដឹងក៏ហៅថាអាចកាត់នៅសង្ស័យផ្សេងផ្សេងហើយរីឯបការប្រាក់នេះខ្ញុំកណាតែឃើញនៅក្នុងសម័យព្រះសម្មាសម្ពុទ្ធបើកាលនៅក្នុងក្រុងរាជក្រឹសបើព្រះសម្មាសម្ពុទ្ធសមណៈគោតមដែលយើងព្រះអង្គនិមន្តណាគំណានិមន្តគូណាគូចរបណ្ណាបាបើហើយកាលនោះណាសម្ដេចព្រះបាទពំពិសាបងជាអ្នកជ្រះថ្លាជាមួយនឹងព្រះសម្មាសម្ពុទ្ធដែរញាតិញោមបើណាថ្វាយណាបកាណាចំពោះព្រះសម្មាសម្ពុទ្ធនឹងរាល់ថ្ងៃបើណាចៃដន្យថ្ងៃមួយមានណាបរោះម្នាក់ណាឈ្មោះសូម្នាក់មេលិកាបងណាគាត់ណាមិនបានទៅយកបកានឹងទៅជូនទៅដល់ព្រះបាទពុទ្ធវិសាទេតែគាត់នឹងយកបកានឹងណាឃើញព្រះសម្មាសម្ពុទ្ធជ្រះថ្លាជាងខ្ញុំដល់ជ្រះថ្លាយកការនឹងថ្វាយបងថ្វាយនឹងព្រះសម្មាសម្ពុទ្ធទាំងឯងបងហើយដល់សេចក្តីបេងតេណាសោមនស្សរីករាយរបស់គាត់ហ្នឹងណាជ្រះថ្លាញាតិញោមបកានឹងក៏ដដែនណាតសែនបងណាពាក្យពេញណាភាឡៃនឹងឯងបងជ្រះថ្លាចៃដន្យអីញាតិញោមប្រពន្ធរបស់សុមនៈមេលកាដឹងតែប្តីនឹងមិនបានយកបកានឹងទៅជួនទៅដល់ណាបរិជាញាតិញោមបងដល់អញ្ចឹងទៅណាគន់ក៏ខ្លាចបរិជានឹងដាក់ទោសដាក់ទណ្ឌកម្មបងណាខ្លាចធ្វើតរណកម្មខ្លាចស្លាប់បងសេចក្តីសេចក្លាប់ណាសេចក្តីណាខ្លាចស្លាប់ហ្នឹងបងបានទៅទួលណាបរិជាថាខ្ញុំចាប់ពីថ្ងៃនេះសូមលែងប្តីខ្ញុំហើយហើយប្តីខ្ញុំឈ្មោះអីគេញញោមសូមម្នាក់មេលិកាបងលែងប្តីចោលញញោមប្រាប់បរិជាហ្នឹងឯងហើយសម្រាប់ពុទ្ធបរិស័ទយើងហេតុតែគាត់ជ្រះថ្លាជាមួយនឹងណាបរោះឈ្មោះសុម្នាក់មេលកាហ្នឹងញញោមណាមកឈរមើលទៅហឹងអង្គងជ្រះថ្លាជាមួយសុម្នាក់មេលកាហ្នឹងបងក្រោយមកក៏រឿងហ្នឹងដឹងទៅដល់ណាណាព្រះបាទពំពិសាហ្នឹងញញោមណាគាត់ហ្នឹងក៏ជ្រះថ្លាជាមួយណាបរោះសុម្នាក់ សូមម្នាក់មេលកាទាំងដែរបើហើយមិនត្រឹមតែប៉ុណ្្នឹងទេអានិសង្សរបស់គាត់ហ្នឹងការធ្វើទៀតញោមណារហូតណាទៀងណាផ្ដល់រង្វាន់បើណាហើយផ្ដល់បរិវារទៀតឲ្យឲ្យបុគ្គលហ្នឹងធ្វើការងារជាមួយទៀតបើនឹងដោយអំណាចអានិសង្សរបស់បុគ្គលម្នាក់ជ្រះថ្លានៅក្នុងការថ្វាយប្រការចំពោះព្រះសម្មាសម្ពុទ្ធណាបរមនៃគ្រូនៃយើងអញ្ចឹងញាតិញោមដោយសេចក្តីជ្រះថ្លាចិត្តញាតិញោមពុទ្ធបរិស័ទក៏បានអញ្ជើញណាមកនេះញាតិញោមបានទីមួយញាតិញោមបានស្ដាប់ណាប្រសង់ល្បីល្បីប៉ុណ្ណេះនៅក្នុងសាលយើង បានផ្នែកនៅបញ្ញាបើអញ្ចឹងញាតិញោមពុទ្ធបរិស័ទបានអឺកំណើតកើតមកជាមនុស្សហើយ មានសំណាងហើយ មានភ្នែកមានច្រមុះមានមាត់មានត្រចៀកប៉ុណ្ណេះស្ដាប់អ្នកប្រាជ្ញបើឲ្យបានច្រើនទៅមានបញ្ញាបើហើយសន្សំនៅបុណ្យបើបុណ្យកុសលហើយគេសួរថាអ្វីទៅជាបុណ្យណាបុណ្យនោះគឺជាសភាវៈប៉ុណ្ណាដែលហាមប្រាមចិត្តបាបផ្សេងផ្សេងបើសប្ងៃនេះញោមពុទ្ធបរិស័ទដឹងហើយចិត្តរបស់យើងពីមុនមកបើធ្វើបាបច្រើនណាបើណាមានការសម្លាប់ត្រី មានការជួញដូរមានការលួចប្លន់មានការមានចិត្តណាកំណត់អាក្រក់ផ្សេងផ្សេងហ្នឹងដែលយើងធ្លាប់មានហ្នឹងតែនៅក្នុងពេលនេះញាតិញោមពុទ្ធបរិស័ទណាបានបំពេញបុណ្យចឹងបំភ្លេចនៅអារម្មណ៍ចាស់គឺបាបចាស់ដែលញាតិញោមសាងកន្លងហ្នឹងឲ្យណាផុតចាកឲ្យអស់បើដើម្បីទទួលយកនៅអារម្មណ៍ថ្មី ដើម្បីទទួលយកនៅកុសលថ្មីប៉ុណ្ណាដើម្បីបន្តទៅណាមុខទៀតបើដើម្បីណាបានបុណ្យកុសលហ្នឹងដើម្បីជាស្ពានណាឆ្លងទៅភពខាងនាយខាងនាយទៅបើណាដើម្បីណាបានណាសន្សំការឲ្យទានការរក្សាសិលភាវនាអីចឹងទៅបើហ្នឹងគឺជាការនាំឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងគឺរួចចាកនៅអបាយមុខបើតែញាតិញោមសាងសេចក្តីល្អហើយប៉ុណ្ណាណាការឲ្យទានបានអីញាតិញោមជាតិជាបច្ចុប្បន្នទៅអនាគតគឺបុគ្គលបរិបូរទៅដោយណាភោគៈគឺទ្រព្យសម្បត្តិហ្នឹងឯងអញ្ចឹងបានញាតិញោមពុទ្ធបរិស័ទលះបង់នៅមច្ឆរិយៈគឺសេចក្តីកំណាញ់ហ្នឹងផងមិនមិនទេការបូជាបូជាព្រះពុទ្ធរូបអីផ្សេងផ្សេងការបូជាណាចូលរួមនៅក្នុងសង្គមផ្សេងផ្សេងហ្នឹងគឺថាញាតិញោមសន្សំនៅទ្រព្យបើជាតិជាបច្ចុប្បន្នក៏របរបរិបូរទៅអនាគតក៏បរិបូរទ្រព្យសម្បត្តិហ្នឹងគឺអត់ខ្វះហើយបើហើយញាតិញោមខ្លះគាត់កើតមកទៅខ្ញុំកណាជាតិនេះដែលគុណឲ្យវេទនាវេទនាចុះបើវេទនាក៏មិនធ្វើទៀតបើក៏ខំធ្វើប៉ុណ្ណាណាឲ្យបុគ្គលរក្សាសិលណាអានិសង្សគឺបុគ្គលហ្នឹងណាគឺល្អបុគ្គលរាល់ថ្ងៃបើអត់មានសិលទេញាតិញោមពិបាកដឹកនាំប្រទេសហារាល់ថ្ងៃដឹកនាំប្រទេសប្រទេសបណ្ដាពិភពលោកអត់មានសិលញាតិញោមណាគិតទីវិបាញ់គិតតែពីសម្លាប់ណាគិតតែពីប្រមាថគិតតែពីលួចប្លន់គ្នាហ្នឹងអត់មានធម៌មេត្តាទេព្រោះអត់បានអីអត់បានរក្សាសិលណាសិល5យើងហ្នឹងផងណាណាអត់មានសិលអញ្ចឹងណាតាមបណ្ដាពិភពលោកធ្វើឲ្យប្រទេសជាតិមានការព្រួយបារម្ភភ័យខ្លាចរាល់ថ្ងៃហ្នឹងមិនថាប្រសង់មិនថាធានាធិបតីណាប្រទេសណាទេមានការភ័យព្រួយណាសពបែបយ៉ាងដោយសារតែបុគ្គលហ្នឹងមិនមានណាការរក្សាសិលនឹងឯងណាចឹងទៅធ្វើឲ្យប្រទេសជាតិយើងឬក៏ប្រទេសជាតិណាដតីដតីហ្នឹងមានការភ័យខ្លាចបើសិនជាបុគ្គលមានការប្រកាន់យករក្សានៅសិលនៅសិក្ខាបទណាប្រទេសនោះគឺមានសេចក្តីសុខបើចឹងចិត្តខ្ញុំពុទ្ធបរិស័ទតកតងនៅក្នុងណាសិលហ្នឹងបើហើយខ្ញុំកណាចូលរួមបណ្ឌិសិនចោះញាតិញោមពុទ្ធបរិស័ទណាព្រោះដោយសារតែពេលវេលាមានកំណត់បសុំអនុមោទនី។